shit up! ចង់ហាត់រៀនបាច់គុណបុរាណខ្មែរបុកតោតាមប្រព័ន្ធអនឡាញជាមួយនឹងវីដេអូខ្ញុំបាទគឺពន្យល់ច្បាស់ច្បាស់មានភាពងាយស្រួលក្នុងការរៀនតាមហើយមិនប៉ះពាល់ដល់ការងារទំនេរពេលណាយើងរៀនពេលហ្នឹងអញ្ចឹងពលមានបន្ថែមសម្រាប់បងប្អូនដែលចង់ហាត់រៀនសូមតេតើមកអីសាប់ក្រោយឬក៏បងប្អូនខមមិនទម្លាក់លេខរបស់បងប្អូនចឹងក្រុមការងាររបស់ខ្ញុំបាទធ្វើការតេតើងទៅដើម្បីតពលមានពីការរៀនអញ្ចឹងខ្ញុំបាទលោកគ្រូអធានជា